ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាផ្ទុះការភ្ញាក់ផ្អើលយ៉ាងខ្លាំងពេលដែលសមត្ថកិច្ចចោះឆាយបន្ទប់ជួលមេខ្លងប្លន់ចម្រិតស្រាប់តែប្រទេសឃើញចាចាននៅព្រឹកមិញនេះនាងថ្ងៃទី 4 ខែមិនិនាឆ្នាំ 2021បើយោងតាមរយៈ ឈ្មោះភ្នំពេញចេនដាមេរីបានប្រាប់បន្ថែមទៀតពាក់ព័ន្ធក្រុមអូក្រិដ្ឋជនចូលចាប់ចម្រិតនិងប្លន់សម្លាប់មិនបានសម្រេចដោយបញ្ជាក់ច្បាស់ថាក្រោយការស្រាវជ្រាវអត្តសញ្ញាណរបស់ក្រុមអូក្រិដ្ឋជនចូលចាប់ចម្រិតនិងប្លន់សម្លាប់មិនបានសម្រេចសមត្ថកិច្ចរកឃើញភស្តុតាងបន្ថែមគួរឲ្យភ្ញាក់ផ្អើលបន្ទាប់ពីកម្លាំងកងរាជអាវុធហត្ថរាជធានីភ្នំពេញ ដឹកនាំដោយលោកឧត្តមសេនីយ៍ឯករដ្ឋស្រៀងក្រោមការបញ្ជាផ្ទាល់ពីនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសបង្ក្រាបករណីចូលចម្រិតនិងប្លន់សម្លាប់មិនបានសម្រេចកាលពីវេលាម៉ោង 5:11 ព្រឹកថ្ងៃទី 1ខែមិនិនាឆ្នាំ 2021 នៅបរិយអង្គភ្នំពេញរួចមកសមត្ថកិច្ចបានធ្វើការស្រាវជ្រាវបន្តនិងបានកំណត់អត្តសញ្ញាណក្រុមអូក្រិដ្ឋជនទាំង4នាក់ដូចខាងក្រោមទី 1 ឈ្មោះអឹមសវណ្ណរិទ្ធជាមេខ្លោងកាន់កំភ្លើងអាកា 47 កើតថ្ងៃទី 28/10/1999 មានស្រុកកំណើតនៅស្រុកស្វាយប៉ោខេត្តបាត់ដំបង ទីលំនៅបច្ចុប្បន្នភូមិក្តីចាស់សង្កាត់បាក់ខែងខណ្ឌជ្រោយចង្វាររាជធានីភ្នំពេញនឹងបានជួលបន្ទប់មួយទុកចោលលេខ 314 ផ្លូវលំភូមិបរិយ100ខ្នងសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញដោយចេញចូលម្តងម្កាលប៉ុណ្ណោះទី 2 ឈ្មោះរីពិសីកាន់កំភ្លើងម៉ាក់សូរ៉ាគី កើតថ្ងៃទី 27/10/1991 មានស្រុកកំណើតសង្កាត់វឌ្ឍនភាពទីរួមខេត្តកណ្ដាលទីលំនៅបច្ចុប្បន្នផ្ទះលេខ 128 ផ្លូវលំភូមិព្រែករាំងសង្កាត់កំពង់សំណាញ់ស្រុកក្រុងតាខ្មៅខេត្តកណ្ដាលទី 3 ឈ្មោះម៉ៅផានិតកើតថ្ងៃទី 27/10/1998 មានស្រុកកំណើតភូមិព្រៃពងរឃុំរកាកោះស្រុកកងពិសីខេត្តកំពង់ស្ពឺទីលំនៅបច្ចុប្បន្នភូមិព្រៃពងរឃុំរកាកោះស្រុកកងពិសីខេត្តកំពង់ស្ពឺស្នាក់នៅផ្ទះជួលក្រោយវត្តតាខ្មៅស្រុកក្រុងតាខ្មៅខេត្តកណ្ដាលទី 4 ឈ្មោះរ៉នភិរុនកាន់កំភ្លើងខ្លីម៉ាក់ស៊ីសេប209កើតឆ្នាំ 2000 មានស្រុកកំណើត ភូមិព្រែកសំរោងឃុំតាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលទីលំនៅបច្ចុប្បន្នភូមិព្រែកសំរោងសង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលក្រៅពីអាវុធវែងខ្លី 3 ដើមខាងលើជន់ល្មើសនៅមានខ្នោះដៃពីរគូស្កុតសម្រាប់រុំបិទមាត់ 2 ដុំខ្សែរូតជ័រទុកចងដៃជើងមួយដុំ យកទៅតាមខ្លួនសម្រាប់ធ្វើសកម្មភាពចម្រិតនិងប្លន់សម្លាប់ផងដែរនៅថ្ងៃទី 2 ខែមិនិនា 2021 កម្លាំងជំនាញនៃការិយាល័យប្រមត្តនកងរាជអាវុធហត្ថរាជធានីភ្នំពេញសហការជាមួយកម្លាំងជំនាញនៃមូលដ្ឋានរាជអាវុធហត្ថខណ្ឌសែនសុខនិងដោយមានការសហការជាមួយម្ចាស់ផ្ទះជួល ព្រមទាំងអាជ្ញាធរមូលដ្ឋានបានចោះធ្វើការឆែកឆេរបន្ទប់ជួលរបស់ឈ្មោះ M សវណ្ណរិទ្ធដែលជួលទុកចេញចូលម្ដងម្កាលរកឃើញសម្ភារៈល្មើសច្បាប់មួយចំនួនទៀតរួមមាន 1 កំភ្លើងវែងម៉ាក M16 ចំនួន 1 ដើម 2 គ្រាប់កំភ្លើងចម្រោះចំនួន 16 គ្រាប់ 3 ស្រោមអាវុធខ្លី ម៉ាក K54 ចំនួន 1 និង 4 សម្ភារៈផ្ទាល់ខ្លួនជនល្មើសជាច្រើនទៀតចា៎ច
ចាស់ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា